ចូលនេះចូលទី2អប្រាដែរហ្វាក់ទូយឯងស៊ីដូចណៃតែវាទូអស់ឡាប្រាណាដាច់ទេខ្សែសមានដាច់កោះឡៅសំណាំមួយមិនចាត់ទុយចំណាំទៀតហ្វាក់